ពាក់ព័ន្ធទៅនឹងបច្ចុប្បន្នភាពរឿងគូសហចរាចរណ៍រន្ធត់ដែលបានបុកទៅលើយុវតីពីរនាក់ដែលជាបងប្អូននឹងគ្នាយើងឃើញថាប្រភពព័ត៌មានចុងក្រោយគឺយុវតីម្នាក់ទេគឺបានស្លាប់ទៀតហើយមកពាក់ព័ន្ធទៅនឹងករណីគូសហចរាចរណ៍នេះគឺថាយុវតីម្នាក់ដែលស្លាយគេជន់អន្តរជាតិ បានបុកបងនាងឲ្យស្លាប់ព្រៀមៗកាលពីថ្ងៃទី22ខែធ្នូពី2015បាទតាមសេចក្តីរាយការណ៍បានដឹងថាយុវតីឈ្មោះកុយអេងលីនអាយុ10ឆ្នាំគឺជាសិស្សពូកែម្នាក់នៃសាលាឯកជនអន្តរជាតិបានស្លាប់ដោយសារតែរងរបួសធ្ងន់ធ្ងរគឺបាក់ឆ្អឹងខ្នងបីកំណាត់បែកលំពេងដែលត្រូវធ្វើការវះកាត់ចេញស្ទើរតែទាំងអស់ហើយតម្រងនោមគឺប៉ះពាល់ខ្លាំងហើយមានឈាមកកនៅក្នុងខួរក្បាលថែមទៀតផង ហើយសាកសពរបស់នាងគឺត្រូវបានគេបញ្ជូនទៅកម្មវិធីពេទ្យខេត្តប្រសែនុភ្លាមហើយក៏បានចាត់ចែងរៀបចំធ្វើបន់តាមប្រពៃណីហើយបូជានៅវេលាម៉ោង3រសៀលថ្ងៃនេះតែម្ដងគឺថានៅវត្តអិនញៀនបាទហើយវត្តក្រោមដែលស្ថិតនៅក្នុងសង្កាត់លេខ3ក្រុងខេត្តប្រសែនុគូបញ្ជាក់ថាគណៈកំពុងធ្វើដំណើរដោយឌុបគ្នាកាលពីថ្ងៃទី22ខែធ្នូ2015កន្លងទៅទៅលើកំណត់ផ្លូវជាតិលេខ4ចន្លោះគីឡូម៉ែត្រ លេខ212នឹង312ស្ថិតនៅក្នុងភូមិពូធឿងឃុំបាត់ត្រាំងស្រុកប្រៃនុកខេត្រប្រសែនុក៏ត្រូវបានរជនម៉ាអេសកាឡេតមួយគ្រឿងពាក់ស្លាកលេខភ្នំពេញពី U ឬក៏ P O បាទ6969ហុកសប្រាំបួនហុកសប្រាំបួនអ្នកគេស្គាល់ថាជារបស់ថៅកែភូមិឋានឆ្នេរមាសបុកចំពីមុខពេញទំហឹងបណ្ដាលឲ្យបងស្រីរបស់នាងស្លាប់ភ្លាមៗគ្រានោះគឺយុវតីកុយអេងលីនដែលនៅមានដង្ហើមត្រូវបានក្រុមគ្រួសារបញ្ជូនមកកាន់មន្ទីរពេទ្យចារីបាទនេះគឺជាព័ត
ជាបងប្អូនពីរនាក់ហើយបងរបស់យុវតីរំនេះបានស្លាប់បាទជាសិស្សប៉កែបានស្លាប់នៅកន្លែងកើតហេតុហើយឥឡូវនេះគឺប្អូនបានបន្តស្លាប់ទៀតអញ្ចឹងមិនថាស្លាប់ទាំងពីរនាក់តែម្ដងយ៉ាងណាក៏ដោយចូលរួមសោកស្ដាយចំពោះករណីនេះហើយយើងក៏សង្ឃឹមថាអាជ្ញាធរមានសមត្ថកិច្ចនឹងធ្វើការចាប់វិធានការយ៉ាងតឹងរ៉ឹងក៏ដូចជាផ្ដន់ទោសទៅដល់ជនល្មើស តាមផ្លូវច្បាប់តាមផ្លូវច្បាប់ព្រោះថាវាជារឿងមួយដែលប៉ះពាល់អារម្មណ៍មែនតើកញ្ញាសិស្សយើងឃើញថារឿងនេះគឺផ្អើសម្បីបណ្ដាញសង្គម Facebook ក៏មានការផ្ញើអាដសារតាយុវតីទាំងពីរនេះមានម្នាក់ជាសិស្សពូកែបាទសិស្សពូកែដែលបានស្លាប់តែម្ស្លាប់ជាសិស្សពូកែអញ្ចឹងអាចនិយាយថាយើងបាត់បង់ធនធានមនុស្សមួយចាតំសំខាន់មួយផងដែរព្រោះថាយុវតីរូបនេះអាចថ្ងៃក្រោយអាចជារដ្ឋមន្ត្រីឬក៏អាចជាអ្នកដែលអ្នកប្រាជ្ញអីស្រុកខ្មែរយើងក៏យើងមិនដឹងច្បាស់ដែរសារតែគាត់ពូកែតាំងពីតូចទៅហើយអញ្ចឹងយើងចូលរួមសាស្ត្រដែរហើយយើងឃើញរូបភាពហើយគឺមិនត្រឹមតែពូកែទេថែម
ចូលរួមទាំងអស់គ្នាឥឡូវនេះច្បាប់ចរាចរណ៍ផ្លូវគោកថ្មីឆ្នាំ 2016ចាប់ផ្ដើមអនុវត្តហើយមានការចាប់វិធានការតឹងរឹងមែនទែនជាពិសេសពាក់ព័ន្ធទៅនឹងល្បឿននៃការបើកបរតេតតងទៅនឹងសុវត្ថិភាពប្រជាជនយានយន្តផ្សេងៗថាតើមានការត្រួតពិនិត្យឲ្យត្រឹមត្រូវឬក៏យ៉ាងណា ពាក់ព័ន្ធទៅនឹងឯកសារផ្សេងៗគឺមានការរឹតបន្តឹងមែនទែនអញ្ចឹងយើងចូលរួមទាំងអស់គ្នាមិនមែនថាយើងចូលរួមគ្រាន់តែដើម្បីគ្រប់គ្រប់ទេតែសំខាន់យើងធ្វើម៉េចកុំឲ្យមានការបាត់បង់អាយុជីវិតដោយសារតែគ្រោះថ្នាក់ចរាចរណ៍បាទជារៀងរាល់ថ្ងៃយើងធ្វើម៉េចចូលរួមកាត់បន្ថយទាំងអស់គ្នាណាគឺបើសិនជាអាចកុំឲ្យមានតែម្ដងពាក់ព័ន្ធទៅនឹងបញ្ហាគ្រោះថ្នាក់ចរាចរណ៍នេះ